អញ្ចឹងខណៈនេះដែរយើងនៅមានសាក្សីរស់មួយរូបទៀតដែលគាត់នឹងឡើងមកចែករំលែកអំពីបទពិសោធន៍ផ្ទាល់ដែលគាត់បានចាប់យកអាតូមីជាអាជីពផ្ទាល់ខ្លួនអញ្ចឹងក៏សូមគោរពអញ្ជើញសមាជិកជួបរតនាឡើងមកលើវេទិកា។ ជាបឋមខ្ញុំបាទសូមគោរពនិងជម្រាបសួរទៅដល់នាយកសាខាក៏ដូចជាសមាជិកថ្នាក់ដឹកនាំក្រុមគ្រួសារអាតូមីទាំងអស់គ្នា។ អរគុណថ្នាក់ក្រុមហ៊ុនអាតូមីដែលផ្ដល់ឱកាសឲ្យខ្ញុំបាននៅក្នុងការចែករំលែកអំពីបទពិសោធន៍នៅក្នុងការស្គាល់អាតូមី។ អញ្ចឹងខ្ញុំបាទឈ្មោះជួបរតនាជាអ្នករស់នៅក្នុងខេត្តកំពង់ចាម ហើយមុនស្គាល់អាតូមីខ្ញុំបាទគឺជាបុគ្គលិកបម្រើការងារនៅក្នុងក្រុមហ៊ុនឯកជនមួយ ហើយបានស្គាល់អាតូមីតាមរយៈមិត្តភ័ក្តិដែលបានណែនាំ។ ប៉ុន្តែនៅពេលដែលមិត្តភ័ក្តិណែនាំភ្លាមភ្លាមគឺខ្ញុំអត់ទទួលយកអាតូមីភ្លាមទេ ដោយសារតែមានគំនិតអវិជ្ជមាន។ អញ្ចឹងទីនេះបងប្អូនប្រហែលរូបដែល sponsor ណែនាំហើយអត់ជឿជាក់ភ្លាម បាទ អញ្ចឹងដូចខ្ញុំដែរ។ ហើយបន្ទាប់ពីចុះឈ្មោះហើយខ្ញុំបានបន្តប្រើប្រាស់ផលិតផល គឺតាក់ទងទៅនឹងផលិតផលថ្នាំដុសធ្មេញក៏ដូចជាឈុតម៉ាស្សា។ នៅពេលដែលខ្ញុំបានប្រើហើយគឺទទួលបានប្រសិទ្ធភាពអំពីផលិតផល ហើយបានបន្តណែនាំផលិតផលអាតូមីទៅកាន់មនុស្សជុំវិញខ្លួន។ នៅពេលដែលខ្ញុំបានណែនាំមនុស្សជុំវិញខ្លួន គឺរយៈពេល3ខែដែលខ្ញុំធ្វើលេងលេង គឺបានកាត់លុយមែនតែនពីអាតូមី។ អញ្ចឹងពេលនោះធ្វើឲ្យខ្ញុំកាន់តែមានភាពជឿជាក់ ហើយឆ្ងល់ថាតើអាតូមីធ្វើយ៉ាងម៉េចដើម្បីបានលុយច្រើន? អញ្ចឹងក៏ចូលសិក្សាដូចជាបងប្អូនទាំងអស់គ្នាម្ដងហើយម្ដងទៀត ម្ដងហើយម្ដងទៀត បានមើលឃើញ5ចំណុចសំខាន់សំខាន់នៅក្នុងអាជីវកម្មមួយនេះ។ ទី1 តកតងទៅនឹងការចូលរួមចុះឈ្មោះដោយមិនបង់ប្រាក់ មិនទិញកញ្ចប់ប្រចាំខែ។ កន្លែងនេះផ្ដល់ឱកាសឲ្យអ្នកដែលគាត់មិនមានដើមទុន មិនមានចំណេះជំនាញ អាចចូលរួមដោយចាប់ផ្ដើមពីអ្នកប្រើប្រាស់។ ចំណុចមួយទៀតខ្ញុំបានគិតថាអាតូមីគឺជាផលិតផលដែលប្រើប្រាស់ប្រចាំថ្ងៃ អញ្ចឹងខ្ញុំគិតថាបើធ្វើអាតូមីអត់ជោគជ័យ លុះត្រាតែមនុស្សឈប់ដុសធ្មេញនិងឈប់កក់សក់ មែនអត់បងប្អូនអរគ្នា? បាទ។ ចំណុចមួយទៀតគឺខ្ញុំបានចាប់អារម្មណ៍ទៅលើផលិតផលដែលមានគុណភាពល្អផ្ដាច់និងតម្លៃល្អផ្ដាច់។ អញ្ចឹងកន្លែងនេះគឺងាយស្រួលនៅក្នុងការដែលខ្ញុំជាសមាជិកអាតូមីចង់ចែកចាយផលិតផលគឺដោយទំនុកចិត្តនិងភាពជឿជាក់។ ចំណុចទី3ដែលកាន់តែពិសេស អាតូមីគឺលេខសម្គាល់តែមួយអាចធ្វើចំនួនជុំវិញពិភពលោក។ បច្ចុប្បន្នដោយសារតែលក្ខខណ្ឌមួយនេះ ខ្ញុំមានសមាជិកនៅក្រៅប្រទេសដូចជាប្រទេសថៃ ឥណ្ឌា ប្រទេសហ្វីលីពីន ក៏ដូចជាម៉ាឡេស៊ីផងដែរ ហើយខ្ញុំកំពុងតែទទួលចំណូលជាបន្តបន្ទាប់ពីសាខាប្រទេសទាំងអស់នោះ។ ហើយចំណុចមួយទៀតដែលកាន់តែសំខាន់ អាតូមីគឺផ្ដល់ប្រាក់ចំណូល3ចំនួន។ អញ្ចឹងខ្ញុំគឺជាកូនអ្នកក្រ ប៉ុន្តែកូនរបស់ខ្ញុំនឹងក្លាយជាអ្នកមានតាមរយៈក្រុមហ៊ុនអាតូមី បាទ។ ហើយចំណុចចុងក្រោយដែលកាន់តែពិសេស ដែលខ្ញុំគ្មានសមត្ថភាព ប៉ុន្តែខ្ញុំអាចប្រើប្រាស់នៅប្រព័ន្ធជោគជ័យអាតូមីដើម្បីបង្កើតនៅផ្នត់គំនិត ហើយខ្ញុំមិនពូកែពន្យល់ ខ្ញុំគ្រាន់តែនាំដៃគូរបស់ខ្ញុំចូលរួមសិក្ខាសាលា នឹងអាចទទួលបានចក្ខុវិស័យស្មើស្មើគ្នា។ អញ្ចឹងខ្ញុំសូមលើកទឹកចិត្តទៅដល់សមាជិកដែលនៅទីនេះ សមាជិកថ្មី សូមចាប់ផ្ដើមអាជីវកម្មមួយនេះ សូមធ្វើចំនួនអាតូមី បងប្អូនទាំងអស់គ្នានឹងទទួលបានភាពជោគជ័យគ្រប់គ្នា។ ហើយអ្វីដែលកាន់តែពិសេស សូមកុំបាក់ទឹកចិត្តនៅពេលដែលមានការបដិសេធ។ ខ្ញុំបានជម្រាបជូនទៅដល់ដៃគូរបស់ខ្ញុំថា ការបដិសេធគឺជាវប្បធម៌របស់អាតូមី បើសិនជាមិនជួបការបដិសេធ បងប្អូនទាំងអស់គ្នាក៏អត់ជោគជ័យដូចគ្នា។ ហើយជាក់ស្ដែងថ្នាក់ដឹកនាំដែលនៅអង្គុយតុកមុខ គាត់ឆ្លងកាត់ការបដិសេធកើត ទើបគាត់មានឱកាសនៅក្នុងការអង្គុយនៅលើវេទិកានៅខាងមុខនេះ។ អញ្ចឹងចង់មកមុខដូចគាត់អត់? អញ្ចឹងស៊ាំនឹងការបដិសេធ បើទ្រាំបាន បងប្អូនគ្នានឹងទទួលបានភាពជោគជ័យ។ ហើយខ្ញុំសូមលើកទឹកចិត្តទៅដល់សមាជិកថ្មីដែលមិនចេះ មិនស្អាត មិនឆ្លាត មិនពូកែ សូមចាប់ផ្ដើមធ្វើចំនួនមួយនេះ ហើយធ្វើដោយយកចិត្តទុកដាក់ ធ្វើដោយសហការ។ ហើយខ្ញុំមានឃ្លាមួយដើម្បីផ្ដាំផ្ញើទៅដល់បងប្អូនទាំងគ្នា ស្គាល់អាតូមីគឺជាការចាប់ផ្ដើម ធ្វើចំនួនអាតូមីគឺជាការរីកចម្រើន ហើយនៅជាមួយអាតូមីគឺជាជោគជ័យ។ សង្ឃឹមថាបងប្អូនដែលនៅទីនេះទាំងអស់គ្នានឹងនៅជាមួយអាតូមី នឹងនៅជាមួយ sponsor នៅជាមួយដៃគូបងប្អូនទាំងគ្នា រហូតបងប្អូនទាំងគ្នាទទួលបានភាពជោគជ័យនៅចំណុចកំពូល50000ដុល្លារគ្រប់គ្នា បាទ។ អញ្ចឹងខ្ញុំសូមអរគុណ សូមជម្រាបលា។ អរគុណច្រើនដល់សមាជិកជួបរតនាសម្រាប់ការចែករំលែក មានធម៌ពលខ្លាំងអត់? ព្រមនៅជាមួយអាតូមីដែរអត់?